ដល់លោកគ្រូគ្រូទាំងអស់គ្នាជាទីស្រឡាញ់នៅក្នុងព្រះនាមព្រះអង្គចាស់ព្រះយេស៊ូវខ្ញុំអរគុណព្រះអង្គមែនទែនថ្ងៃនេះដែលជាថ្ងៃដំបូងជាលើកដំបូងដែលជាញាតិខ្ញុំចេញដើរដល់ទីនេះជាទី1ហើយជាលើកដំបូងអរគុណព្រះអង្គដែលខ្ញុំបានឃើញការកត់ទាំងអស់នេះខ្ញុំមានកំណត់ថ្មីមួយទៀតឃើញថាខ្ញុំធូរសប្បាយអំពីការណាមួយដែលមានទុក្ខខាងមុខពីខាងពីហើយឥឡូវខ្ញុំឃើញថាមានការសប្បាយមានអំណរយ៉ាងខ្លាំងដល់សា
ហើយបានជួបគ្នាក្នុងក្តីស្រឡាញ់ក្នុងពញាព្រះអង្គម្ចាស់ដូច្នេះធ្វើឲ្យខ្ញុំទាំងអស់យើងទាំងអស់គ្នាមានតែចំណងសាមគ្គីរិទ្ធិធម៌ទៅទៀតដើម្បីផ្ដល់នៅដំណឹងផ្លែកផ្លែកដល់អ្នកដទៃឲ្យគេបានស្គាល់ពីរបៀបការរស់នៅសម្រាប់ប្រគល់នេះព្រះអង្គអរគុណព្រះអង្គខ្ញុំនេះប្រាប់បងប្អូនថាខ្ញុំឈ្មោះឡាយៀនមានទីលំនៅនៅខេត្តព្រៃវែងសព្វថ្ងៃនេះកំពុងតែដឹកនាំក្រុមជំនុំដល់តូចនៅក្នុងភូ
ហើយមានបទពិសោធន៍ផ្សេងៗគ្នាវិញមកយកគុំដើម្បីរួមសេចក្តីណែនាំរបស់ព្រះគ្រីស្ទម្នាក់ៗមិនចេញពោពីព្រះអង្គតទៅទៀតដើម្បីជាការលើកទឹកចិត្តដល់អ្នកដែលមិនទាន់បានស្គាល់មិនទាន់បានឃើញព្រះអង្គដូចគឺបានយាយមិញថារົບមើលភូមិទៀតដែលមិនទាន់ទទួលយកនៅស្ដីនៅដំណឹងល្អរបស់ព្រះអញ្ចឹងហើយឲ្យយើងនរគ្នាដែលមានចំណងសាមគ្គីមកនេះ ក៏ឃើញថាគ្មាននិកាយនេះគឺនៅក្នុងប្រទេសយើងជាគ្រូសាតែមួយលោកហើយគ្រូសាតែមួយនេះអាចពង្រីកជាកូនជាកៅជាចៅបន្តទៅទៀតបានអរគុណបងមែនទែនដែលបានជួបលោកគ្រូហើយខ្ញុំក៏សូមតែស្គាល់លោកគ្រូនឹងជាតារាទាំងលេខទូរស័ព្ទទាំងអីខ្ញុំជាថ្ងៃក្រោយយើងនឹងធ្វើកម្មវិធីនេះជាបន្តទៀតកុំឲ្យកម្មវិធីនេះនឹងបាត់បង់នោះឡើយសូមឲ្យកម្មវិធីរីករាយ ដល់ដល់រឹតតែធំឡើងធំឡើងកើនក្នុងប្រទេសកម្ពុជាឡើងអរគុណបងជំនាញយោបល់នេះនឹងជួបគ្នាពេលថ្ងៃក្រោយ